ជីបសួរបងបងទាំងអស់គ្នាចាថ្ងៃនេះសូមថតបង្ហាញបងបងចាអសង016ទៅកាត់ចូលបងបងចាម៉ូតូស្អាតមែនទែនបងបងអូហូយលយមែនទែនតែម្ដងបងបងចាបងបងអាចអញ្ជើញមកមើលផ្ទាល់ដល់ទីតាំងហាងបានបងនៅហាងពន្លឺសវណ្ណបងបងម៉ូតូស្អាត016បងបងចាម៉ាស៊ីនល្អម៉ាស៊ីនតាន់បងបងចាកាតគ្រីស៊ីន100%ជូនបងបងទាំងអស់គ្នាចាបងបងដែលមានចំណាប់អារម្មណ៍បងបងសូមអញ្ជើញមកមើលផ្ទាល់បងបងចាបងបងចង់ទិញដាច់ក៏បានវាយដូរក៏បានបងរំលោះក៏បានដែរបងបងនៅហាងម៉ូតូពន្លឺសុវណ្ណបងបងអេមែនតែនបងបងចាដៃជើងនៅមកអេម៉ាស៊ីនអស់តោះបងបងស្លាកលេខភ្នំពេញទៀតចាទិញដាច់វាយដូរបងរំលោះទិញដាច់វាយដូរបងរំលោះនៅហាងម៉ូតូពន្លឺសុវណ្ណបងបងនៅខាងលិចផ្សារឈូកមាសចាខាងលិចផ្សារឈូកមាសខាងលិចវត្តសំរោងដែតចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្រចាបងបងជិះពីសាលាមុំមកនៅខាងស្ដាំដៃបងបងជាប់ជាមួយបណ្ណាគេអារៀងបាំងដើមស្វាយបន្តិចបងបងចាបងបងមកដល់បងបងជួយពិនិត្យមើលផ្លាកបងបងដែលសារមានហាងគេជាប់នឹងលក់ម៉ូតូដែរខាងហាងខ្ញុំឈ្មោះពលឺសវណ្ណផ្លាកពណ៌លឿងផ្ទះមាត់ល្វែងចាអរគុណបងបង ជីបសួរបងបងទាំងអស់គ្នាចាថ្ងៃនេះសូមថតបង្ហាញបងបងចាអសង016ទៅកាត់ចូលបងបងចាម៉ូតូស្អាតមែនទែនបងបងអូហូយលយមែនទែនតែម្ដងបងបងចាបងបងអាចអញ្ជើញមកមើលផ្ទាល់ដល់ទីតាំងហាងបានបងនៅហាងពន្លឺសវណ្ណបងបងម៉ូតូស្អាត016បងបងចាម៉ាស៊ីនល្អម៉ាស៊ីនតាន់បងបងចាកាតគ្រីស៊ីន100%ជូនបងបងទាំងអស់គ្នាចាបងបងដែលមានចំណាប់អារម្មណ៍បងបងសូមអញ្ជើញមកមើលផ្ទាល់បងបងចាបងបងចង់ទិញដាច់ក៏បានវាយដូរក៏បានបងរំលោះក៏បានដែរបងបងនៅហាងម៉ូតូពន្លឺសុវណ្ណបងបងអេមែនតែនបងបងចាដៃជើងនៅមកអេម៉ាស៊ីនអស់តោះបងបងស្លាកលេខភ្នំពេញទៀតចាទិញដាច់វាយដូរបងរំលោះទិញដាច់វាយដូរបងរំលោះនៅហាងម៉ូតូពន្លឺសវណ្ណបងបងនៅខាងលិចផ្សារឈូកមាសចាខាងលិចផ្សារឈូកមាសខាងលិចវត្តសំរោងដែតចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្រចាបងបងជិះពីសាលាមុំមកនៅខាងស្ដាំដៃបងបងជាប់ជាមួយបណ្ណាគេអារៀងបាំងដើមស្វាយបន្តិចបងបងចាបងបងមកដល់បងបងជួយពិនិត្យមើលផ្លាកបងបងដែលសារមានហាងគេជាប់នឹងលក់ម៉ូតូដែរខាងហាងខ្ញុំឈ្មោះពលឺសវណ្ណផ្លាកពណ៌លឿងផ្ទះមាត់ល្វែងចាអរគុណបងបង។